ការបាត់បង់ទឹកដីមិនមែនការបាត់បង់ដោយសាររបស់បកគោរឿងអីតែមួយទេបាត់ធំជាងគេផុតដោយសារការបែកបាក់ទីក្រុងបាទពីដើមឡើយយើងមានតែបោះបកគោណាតាំងពី1014តែបាត់ដោយសារយើងកាប់ចាក់គ្នាផ្ទៃក្រុងយើងទៅប៉ិតមិនបាត់ទឹកដីទេសំបីតែរូបសំណាកឥឡូវយើងដើរប្រមូលមកបដើបដើព្រលឹងដូនតាយើងត្រឡប់មកវិញហើយរាប់ពាន់ឆ្នាំដែលបាត់កូនចៅកន្លែងទៅកាប់គ្នាមានពីណាមកការពារកន្លែងខ្លះកូនចៅត្រូវយកព្រលឹងដូនតាទៅលក់ដើម្បីយកគ្រាប់ទិញលុយទិញគ្រាប់ទិញអីមកបាញ់គ្នាទៀតឥឡូវយើងចប់ហើយរួមគ្នាថែរក្សាការពារទៅរួមគ្នាថែរក្សាកុំឲ្យបែកបាក់សាមគ្គីឯកភាពជាតិទស្សនៈកង្វល់ពីទឹកដីកង្វល់ពីអធិបតេយ្យភាពជាតិកង្វល់ពីអនាគតជាតិគឺជាសិទ្ធិនិងកាតព្វកិច្ចរបស់ប្រជាជនខ្មែរគ្រប់រូបមិនថាអ្នកគ្រប់គ្រងឬមិនគ្រប់គ្រង DTA ទេចឹងរីរដ្ឋាភិបាលត្រូវឆ្លើយទៅអនុវត្តគោលការណ៍ផែនការដើម្បីដោះស្រាយកង្វល់គឺត្រូវជំរុញការបោះបង្គោលព្រំដែនការធ្វើផ្លូវព្រំដែនអភិវឌ្ឍតំបន់ព្រំដែនគ្រប់ទាំងអស់ដើម្បីប្រែក្លាយព្រំដែនទៅជាព្រំដែនអភិវឌ្ឍព្រំដែនសាមគ្គីសហប្រតិបត្តិការជាមួយប្រទេសជិតខាងហើយប្រជាជនជារបងនៅទីនោះនេះហើយគឺជាអ្វីដែលជាគោលដៅរបស់យើងជំរុញការអភិវឌ្ឍជំរុញការបើកច្រកពាណិជ្ជកម្មជាជាងបិទច្រកដាក់ទាប់ដោះមីនតាមបណ្ដោយព្រំដែនជាជាងដាក់មីនថែមយកអាឡានស្ទូចដើម្បីធ្វើសំឡងខ្ពស់ជាជាងយកកម្លាំងធំដើម្បីបាញ់គាត់ហ្នឹងរៀងស្តៀងគ្នាប្រែខ្លាយហើយរក្សាឲ្យបានសន្តិភាពការឈប់កាប់ចាក់គ្នាពិបាករស់ងាយផ្ទុះប៉ុន្តែតម្រាំតែរក្សាបានសម្រួលគ្នាតែខ្ញុំតែតថាគេធ្លាប់តថាខ្មែរមកចិនកពឹសទំនាយថាអញ្ចឹងខ្ញុំថាមកចិនមើលមកចិនអាស្រ័យទៅលើមនុស្សលើប្រជាប្រដ្ឋរបស់យើងបើកពឹសនឹងធ្វើពីដែកធ្វើយ៉ាងណាក៏វាមិនចិនដែរសន្តិភាពនៅតែរឹងមាំដរាបណាប្រជាប្រដ្ឋយើងរក្សាសាមគ្គីឯកភាពជាតិមានអីយកយល់គ្នាដោះស្រាយរួមគ្នាតទៅទៀតសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ